បាទជម្រាបសួរបងប្អូនទាំងអស់គ្នាបាទ Good morning ថ្ងៃនេះថ្ងៃទី6ខែ11ឆ្នាំ2022បាទខ្ញុំតា2នាក់មកបនកឋិនគេនៅវត្តបងប្អូននៅទីក្រុង Lowell រដ្ឋ Massachusetts USA បាទហើយទស្សនភាពវត្តបាទនៅទីក្រុង Lowellដោយយើងប្រាកដសម្រាប់ពុទ្ធពលទាំងឡាយពុទ្ធកាអាយុវណ្ណៈកតបលៈក្បတ်ទៅទេវតាព្រះមិនទាំងអ្នកនេះរបស់ពុទ្ធកាក៏បងយកស្ដីទាំងពីរយ៉ាងណាទុំឲ្យបានសម្រាប់ទូចិត្តបំងផងអំណាចបីជ័យជ័យហ៎ឆៃដាឆៃ family ក្រុមគ្រួសាររបស់លោកឆៃប្រហែលដុល្លារបងញោមឆៃក្រុមគ្រួសាររបស់លោកឆៃបានចូលសរុបបច្ច័យទាំងអស់ចំនួន120ដុល្លារក្នុងប៉ុនអង្គធនធានវត្តម៉ែលូវែលអញ្ចឹងសូមឲ្យញោមទាំងពីរបាននៅសុខបាននៅចម្រើនទេពភូតតោមនោះខ្ញុំណាខ្ញុំឆៃ family អូប៉ប៉អីចាំបានដាក់អីណា
តែស្មានដាក់ឲ្យស្អីឲ្យបងអឺថ្ងៃមានតាំងពីចောင်းបកជាក់ជាក់ប៉ុណ្ណាមិនងាយទីរដងប៉ុណ្ណាខ្ញុំហើយចောင်းហ្នឹងប្រហែលជាបករវើរវើហ្នឹងប្រហែលជាចាញ់សម្រាប់ញាតិញោមមកទៅបងហើយញាតិញោមទាំងអស់ធ្វើបន់មុខឲ្យគូញោមណាធ្វើបន់មុខជូររស់ស៊ីខាតហ្នឹងណាញោមណាធ្វើបន់មុខមុខស្អាតរស់ស៊ីចំណេញអនុមោទនាអស់លោកហើយធ្វើការជុំទីទុកទីទៀតទីពលិមស្មាណាសូមអាហារសំឲ្យយើងយកបានចូលរួមនៅអង្គការទានវត្តខ្មែរលូវែលយ៉ាងទី2ណាកើតទៅក្នុងទីណាមិនឲ្យយើងកើតក្នុងណាបិទអបាយភូមិតែ4មាន8រូបទេឆាកសរកាយហ្នឹងមិនឲ្យទៅកើតទេក្នុងណាហើយបានដូចថាទី3ហ្នឹងយើងយកកើតក្នុងភពណាពីអ្នកមានពណ៌សម្បល់កាយស្របភពផងដូចនាងអមាតនតីប៉ុណ្ណាក៏ណាប្រកេនស្បង់ស្បៃត្រៃនិវោដល់ប្រសាងហើយអាការជាណានានឹងមានរូបឆោបលោកពណ៌ស្អាតណាស់ញោមគឺយាតញោមដាក់ពូនឲ្យប្រសិនបាញ់ពាក់ណាខែនេះបើសិននឹងអត់មានស្បង់អត់មានអីទេមានអីម្យ៉ាងទៅប្របាក់ណាស់ញោមណាតែចាំយាតញោមធ្វើកថាទាននេះដើម្បីប្រកេនឲ្យប្រសិនបានក្រានក្រោមចាំប្រសាអស់រយៈពេល3ខែទៅវត្តអង្គុយនឹងអើផាបៃសរឿងចូលចិត្តពីអ្នកហ្នឹងមើលយូឡងចូលចិត្តពីអ្នកហ្នឹងមើលគាត់ដល់ទីណាទូលក្ខណៈបាទខាងម៉ារីហើយចរិយាយោគាត់ចូលនេះវិញតាសូមអញ្ជើញដល់ញាតិញោមដែលមានត្រៃកថាហើយទេណាហើយចូលបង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 ចាំខ្ញុំព្យាយាមទេណាបងបងពុកាសៈហ៊ុនតោទេវសង្ឃានយោអស្មិនខាននៃសមាធិវៈទីឃេកាសតិយហោនទុកអមហេអនុរខានទុសបតិបងពេតអស់ពពួកទេវបុត្រទេវតាដែលថិតថែរសាតាំងតាំងអពីហើយការដែលធ្វើបុត្រនៅអាសង្កថាបុត្រទេវតាអូខេអរត្រៃនៅអរត្រៃនៅខ្ញុំមិនត្រូវបងប្អូនណាស់
វត្តជុំវិញនៃវត្តម៉ែលវ៉ែក្នុងទីនេះមានព្រះអតិថិជនមានអង្គាព្រះពុទ្ធព្រះរហោសំសើរព្រះរាជាព្រះជាជាទុកលោកជួយជួយដល់បាទលោកវត្តព្រះសាស្ត្រគង់នៅជាសហជីវការព្រះបងអេសីសិលាព្រះមហាអេសីព្រះមានតលៃព្រះត្រីឧបរតព្រះយុទ្ធកុមារាព្រះសុខរទាំងព្រះយមរាជាព្រះតូកាព្រះផងតួព្រះអេសូព្រះនារីព្រះពីព្រះអគីព្រះក្រុងសម្ដេចអមរិន្ទមានរីប្រជុំនៅតាមកន្លែងដែលមានកថាសហសនេហ៍ទ្រង់ជ្រាបដល់ខេត្ត1000នៅអសសលទេតាដែលរសារនៅក្នុងសកលពរពន្ធពីជនមានទាំងតែភ្នំយុគគាត់ផងឯងផងតូស្គររបស់សុភ័ក្រនៃគណៈមួយអន្តើដោយទេវតាតែរសានៅព្រីដងជាពួនគឺគូពេលទេហៈសុគតតក្រុមពីអាមរគូជាកថាតបនៅអន្តើតាមតែថែរសាទៅគូក្រុមតូចគូក្រុមអំនេះគុំជាបាច់ពីអាលោកយ៉ាងបាត់គ្រូគ្រប់គ្រូគុំតូតំពូនគុំតន្តគុំគូគុំប្រាំបានសាបានទេវគុំដើមដែលគុំពេលគុំវែងក្នុងវែងគុំគួរគុំពេលចែកចំគុំគួរបរិយគុំតែក្រុមអង្គគុំបាត់ទៅអោយប្រចាំក្នុងតាមតាមនំបក់នំសៃបក់នំភៀវនំទួលតែពេញវិញនំពីគុំនំខៃឡើយនំគុំនំវៀវនំព្រះសម័យរាមព្រះកណាសការនំណែមបដងជាដើមនៅអស់ទេវតាដែលរសានពុទ្ធសាសនាទាំង 5,000 ព្រះសាននៅអស់ទេវតាដែលរសានព្រះនគរវង្សភិបរិយព្រៃកម្ពុជាទាំងនំប្រជុំនៅស្ដេចច្បាំងទាំងអស់គឺមានសវេរោរាជអូជួនស្ួនត្រង់សម្ដេចព្រះអង្គខៃស្ដេចកងចាំទីអ្នកបងជុំមកមានតាមរហងកនតាមបងដៃតាមរបងប្រញុំលោកតាវត្ត4មុខតាទួលពោះឈ្មោះភេរមព្រមទាំងទេវតាដែលមានស័កតូចទេវតាដែលមានស័កធំទេវតាក្រុមទេវតាកំឡោះទេវតាតាមកោះទេវតាចំកោះហិចខោះចុះមកឲ្យជួយគួយឲ្យគួយជ័យស្រីសុស្ដីជ័យអង្គលបោសក់ដល់អិសរាធម្មនីតាមទានប្រធានប៉ុនក្នុងថ្ងៃនេះញាតិញោមពុទ្ធបរិស័ទដែលមានកំពុងជាជំនឿចាំកាយទូជារោគប្រមាទទូថ្លៃតែដងជួយគុំអ្នកបានទីគួងគុំនេះគឺបាន